ប្រជាជនសម្រាប់កសាងប្រជាជាតិឲ្យជឿនមានវឌ្ឍនភាពខ្លាំងក្លាលើគ្រប់ទិសដើម្បីសិលធម៌សហគមន៍ចរិយាភាពនិងជំនឿសាសនាបានសម្រាប់ជាតិនិងឋានៈក្នុងសង្គមកសាងប្រជាជាតិឲ្យមានសមត្ថភាពគ្រប់គ្រាន់